ដូចចំ គាត់រើសឲ្យហ៎ អត់ទេទីឡើងញ៉ាំ OK សួស្តីបងប្អូនអរគ្នាបាទឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅចំការម្នាស់នៃខេត្តបាត់ដំបងបាទនេះកូនម្នាស់អឺបាក់បាត់ហើយនេះកូនម្នាស់ចឹងនេះម្នាស់បាទវ៉ាវម្នាស់នៅទីនេះរសជាតិឆ្ងាញ់ណាស់បាទហើយគាត់កំពុងតែប្រមូលផលម្នាស់ដាក់ទៅឡាននោះអានេះដាក់តែ តែហើយតឡាននោះគាត់នោះឡាននៅមុខថប់មួយបាទហឹមហឹមចឹងមនុស្សនៅនេះគេដាំក្នុងមួយហត្តាគឺ65,000កូនបាទវ៉ាវតែមនុស្សបាទនេះសិច្ចកម្មមនុស្សយល់ទៅ នៅតំបន់នេះគឺចំការម្នាស់តែម្ដងមើលមើលមើលស្ទឹមម្នាស់តែផ្ទុយភ្នែកបាទបាទនេះគាត់កំពុងតែប្រមូលផលម្នាស់គេយើងមើលម្នាស់នេះទៀតនេះណាការម្នាស់ OK ចឹងខ្ញុំក៏អត់មានបច្ចេកទេសអីតាក់ទងទៅលើម្នាស់ដែរគ្រាន់ថាចង់បង្ហាញពីអឺការដាំម្នាស់នៅខាងខេត្តបាត់ដំបងបាទគឺច្រើនណាស់បាទរួមទៅគឺនៅស្រុកនេះគេដាំម្នាស់ភាគច្រើនគឺដាំម្នាស់ខ្ញុំជិះមកតាមផ្លូវមិញគឺឃើញសិតតែម្នាស់ហើយយើងក៏ឆ្លៀត នៅទិញម្នាស់យកទៅលក់ខ្លះនៅទីក្រុងភ្នំពេញបាទហើយយើងមកធ្វើការចរចាដើម្បីយកតម្លៃនឹងទៅដាក់លក់លើទីផ្សាររបស់យើងនៅភ្នំពេញបាទ ចឹងបន្ទាប់ពីប្រមូលផលហើយគេទុកវាឲ្យដុះក្ដុលនេះគេហៅក្ដុលក្ដុលថ្មីឬអាក្ដៀងហ្នឹងបាទហើយបន្ទាប់មកទៀតបានគេយកអាក្ដៀងហ្នឹងយកទៅដាំតថ្មីតទៅទៀតបាទអញ្ចឹងមានថាយើងដាំម្ដងហើយយើងទុកឲ្យវាដុះក្ដៀងនេះពួកនេះពួកកូននេះអញ្ចឹងគេដកអាកូននេះសម្រាប់យកធ្វើពូជដាំទៅតទៅទៀតបាទអញ្ចឹងហ្នឹងគឺខ្ញុំដឹងខ្លះៗពាក់ព័ន្ធនឹងការដាំម្នាស់នៅខាងនេះណាបាទ។